សួស្តីបងប្អូន welcome back. នេះគឺជា project tool run account ណាបងប្អូនអញ្ចឹងអឺដោយសារថ្ងៃនេះខ្ញុំមាន update មួយចំនួនអញ្ចឹងទៅក៏បានថតឲ្យបងប្អូនមើលទៅOK អញ្ចឹងវាមាន file ច្រើនគួរសមដែរដោយសារខ្ញុំសរសេរនៅក្នុងភាសា Python បងប្អូនអញ្ចឹងនេះគឺជា main file របស់ខ្ញុំអញ្ចឹងវាមានប្រហែលជា800បន្ទាត់ជាង OK ហើយនៅខ្លះ file ផ្សេងផ្សេងៗទៀតចឹងវាច្រើនណាស់ចាំមើលខ្ញុំrun interface ឲ្យមើលទៅទៅគឺបែបនេះOK អញ្ចឹងនេះគឺជា interface ដែលខ្ញុំតែទៅសូបងប្អូនក្នុងវីដេអូមុនមុនណាបងប្អូន OK ចឹងវីដេអូនេះមានប៉ុណ្្នឹងឯងគ្រាន់តែចង់បង្ហាញពីsource code ដែលខ្ញុំបានធ្វើកន្លងមកគឺមានអញ្ចឹងគឺបែបហ្នឹងមាន UI មាន model មានអីOK អរគុណហើយហេ។